បារម្ភរឿងសក់មែនទេប្រារីចយរូបមន្ត3ក្នុងដុតតែ1សក់តម្រលើងក្លិនក្រអូបបានយូរនិងបំពន់សរសៃសក់អោះបារម្ភរឿងសក់ថ្មីសាប៊ូរីចយ3ក្នុងដុតតែ1